លក្ខណាតិចតកៈរបស់មោហៈ1អញ្ញាណៈលក្ខណោមានការមិនដឹងសភាវៈធម៌តាមសេចក្តីពិតអញ្ញាណហ្នឹងប្រែថាមិនដឹងអីមិនដឹងសភាវៈធម៌តាមសេចក្តីពិតការពិតរបស់ធម៌ហ្នឹងវាមានជាធម្មៈអញ្ចឹងឯងតែយើងអត់ដឹងដូចជាអត់ដឹងខណ្ឌមិញខណ្ឌហ្នឹងវាប្រព្រឹត្តទៅយ៉ាងណានិយាយរួមទៅអត់ដឹងនាមរូបហ្នឹងបើមិនព្រួយមកសភាវៈធម៌ហ្នឹងគឺនាមហើយនិងរូបហ្នឹងសភាវៈធម៌ហ្នឹងគេធ្វើការរបស់គេចក្ខុវិញ្ញាណឃើញរូបសោតវិញ្ញាណឮសំឡេងមโนវិញ្ញាណដឹងគិតអារម្មណ៍តាមមโนទ្វារទៅសភាវៈរបស់គេគេធ្វើការហ្នឹងតាមសេចក្តីពិតរបស់គេទៅហ្នឹងហើយដូចយើងអត់ដឹងក៏សម្គាល់ថាធម្មៈហ្នឹងជារបស់យើងហ្នឹងហើយអានឹងនៅតាមវង្វេងហ្នឹងមិនដឹងឲ្យគេធ្វើការរបស់គេទៅធម្មជាតិរបស់គេគេធ្វើការអីប៉ណ្ណឹងទៅគ្រាន់តែមានសតិនិងបញ្ញាតាមដឹងថាអូចិត្តហ្នឹងវាធ្វើការអីក៏ធ្វើការហ្នឹងទៅវេទនាក៏សោយអារម្មណ៍ហើយក៏វារលត់ទៅខ្លួនវាទៅចិត្តដឹងអារម្មណ៍ហ្នឹងលោភៈទោសៈមោហៈក្តីក៏ជាធម្មៈដែលវាកើតឡើងវាលោភៈសម្រាប់តែឲ្យជាប់តែប៉ណ្ណឹងហើយឃើញថាលោភៈហ្នឹងទៅប៉ណ្ណឹងហើយទោសៈវាសម្រាប់តែខឹងទៅប៉ណ្ណឹងហើយយកទោសៈទៅដឹងអីផ្សេងក៏វាមានតួនាទីសម្រាប់ខឹងក្រោធហ្នឹងឯងហ្នឹងវង្វេងតួមោហៈហ្នឹងអញ្ចឹងទៅចណែនអ៊ីសាគណៈចណែនកើតឡើងក៏ដឹងថាអាចិតចណែនហ្នឹងគឺជាចិត្តគឺជាចេតសិកតែប៉ុណ្្នឹងទៅតែម៉េចវាតួនាទីវាសម្រាប់ចណែនហ្នឹងឯងដឹងទៅរួចខ្លួនបើយើងមិនបានដឹងថាវាធម្មៈធ្វើការទេយើងនឹងឃើញសភាវៈធម៌ដែលកើតឡើងជាពិសេសអកុសលធម៌កើតឡើងក៏ឃើញថាអញធ្វើអាក្រក់សៅមកអញអង្គួនណាអញ្ចឹងអញអង្គួនណាអញ្ចេះអង្គួនណាអញ្ចឹងវាទៅជាអត់ឃើញសភាវៈតាមសេចក្តីពិតដែលគេធ្វើការវាទៅជាយើងអ្នកខុសហ្នឹងហើយយើងអ្នកធ្វើកំហុសយើងអ្នកសាងកំហុសតែអត់ទេយើងរួចខ្លួនទាំងអស់ធម្មៈគេធ្វើការទាំងអស់យើងអត់ចេះខុសហើយយើងក៏អត់ចេះត្រូវដែរព្រោះយើងវាអត់មាននិយាយដែរបរមត្ថមនុស្សអាក្រក់ក៏គ្មានមនុស្សល្អក៏គ្មានឯក្រៅពីកុសលចិត្តនិងអកុសលចិត្តគ្មានមនុស្សអាក្រក់ហើយក៏គ្មានមនុស្សល្អដែរណែតែក្នុងន័យបសុតក៏យើងពោលមនុស្សអាក្រក់មនុស្សល្អអញ្ចឹងទៅណាដោយសារចិត្តល្អហ្នឹងសតយភាវៈធម៌គេធ្វើការខ្លួនគេណាហ្នឹងជ្រាវជ្រៅញាតិញោមទី2គឺអរាមណៈសភាវច្ឆាតនៈរសោមានការបិទបាំងសភាវៈនៃអារម្មណ៍ណាវាបិទបាំងអត់ឲ្យឃើញសភាវៈតាមសេចក្តីពិតនោះឯងវាបិទបាំងនេះមិនមែនយកភ្នែកទៅបិទមកឲ្យឃើញទេសភាវៈនៃអារម្មណ៍នោះវាមានធម្មតានោះឯងតែអារម្មណ៍ដែលកំពុងប្រកាសមកហ្នឹងយើងវាអត់ឃើញថាអារម្មណ៍ហ្នឹងដែលកំពុងប្រកាសហ្នឹងជាបរមត្ថធម៌ណាអត់ឃើញសភាវៈអត់ស្គាល់អារម្មណ៍ហ្នឹងអញ្ចឹងវាបិទបាំងសភាវៈនៃអារម្មណ៍ហ្នឹងជាមោហៈនោះឯងដែលទៅបិទបាំងមិនឲ្យឃើញអារម្មណ៍ដែលចិត្តបានដឹងបានឮបានឃើញហ្នឹងថាត្រឹមតែជាសភាវៈធម៌ដែលកើតឡើងប៉ុណ្ណឹងណាមោហៈវាអត់ដឹងណាតែអញ្ចឹងក៏វង្វេងក្នុងអារម្មណ៍ហ្នឹងទៅឃើញរូបជាទីពេញចិត្តក៏ជាប់ទៅជួបអនិច្ចអារម្មណ៍ក៏ទាស់ចិត្តទៅហ្នឹងហើយត្រេកអររីករាយភ្លើតភ្លើនអញ្ចឹងទៅហើយទី3អន្តការៈបច្ចុប្បដ្ឋានោមានភាពងងឹតហ្នឹងហើយអន្តការហ្នឹងងឹតមកញាតិញោមមោហៈហ្នឹងធ្វើឲ្យបុគ្គលងងឹតឈឹងទៅមានអីងងឹតជាងមោហៈហ្នឹងទេយើង
នៅក្នុងទីងឹតយើងអាចបើកភ្លើងឲ្យភ្លឺតែបើមោហៈកើតឡើងហើយមិនអាចធ្វើអីឲ្យភ្លឺក្រៅពីការចម្រើនបញ្ញាទេអញ្ចឹងខ្វះបញ្ញាទើបងងឹតកើតឡើងផលរកការប្រកបបាត់បង់សភាវៈអត់ឃើញសភាវៈនឹងឯងទើបឈ្មោះថាងងឹតហើយដល់អយោនិសោមនសិការបតដ្ឋានោមានអយោនិសោមនសិការជាហេតុចិត្តបតដ្ឋាននាំឲ្យមោហៈកើតដោយសារយើងធ្វើទុកក្នុងចិត្តមិនត្រូវទំនងណាអយោនិសោហ្នឹងប្រែថាធ្វើទុកក្នុងចិត្តមិនត្រូវទំនងអត់មានឧបាយនៃប្រាជ្ញាក្នុងការគិតដល់បតដ្ឋានរបស់បញ្ញាវិញលុបបដូរលុបតអនេះចេញមកណាទៅជាយោនិសោមនសិការបតដ្ឋានោហេតុដែលនាំឲ្យកើតបញ្ញាគឺមានយោនិសោមនសិការៈអញ្ចឹងសំខាន់កាលណាបើមានយោនិសោមនសិការៈហើយមោហៈអត់មានទេហើយយើងចេះតែវង្វេងជ្រប់នៅក្នុងអារម្មណ៍ដោយមិនដឹងនឹងដោយសារតែมันមានឧបាយក្នុងការគិតហ្នឹងហើយដូចរឿងក្នុងជីវិតរាល់ថ្ងៃយើងពិបាកគិតអីមិនចេញដោះស្រាយមិនចេញរហូតដល់អ្នកខ្លះចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនជួបអារម្មណ៍មិនល្អហើយហ្នឹងគឺពិបាកចិត្តអីទាំងអស់ហ្នឹងមកពីអីមកពីមិនដឹងមកពីវង្វេងក្នុងអារម្មណ៍ហ្នឹងមកពីអត់មានយោនិសោមនសិការៈយ៉ាងចេះតែគិតតែប្រដេះតែប្រដាសទៅមោហៈហ្នឹងក៏ចេះតែចម្រើនឡើងរហូតដល់គិតខ្លីរហូតដល់ធ្វើអីមិនចេញមានតែបាយសម្លាប់ខ្លួនហ្នឹងឯងទើបជាទីបញ្ចប់គិតថាប៉ុណ្ណឹងចប់ហ្នឹងហើយជីវិតហ្នឹងចប់ត្រឹមហ្នឹងហ្នឹងមកពីអយោនិសោហ្នឹងអញ្ចឹងទៅក៏ស្ថិតនៅក្នុងការវង្វេងក្នុងអារម្មណ៍ហ្នឹងទៅគិតខ្លីផ្សេងផ្សេងគិតផ្ដេសផ្ដាសផ្សេងផ្សេងហ្នឹងកើតឡើងហូរហែនៅក្នុងជីវិតរបស់យើងនៅពីខ្វះបញ្ញាចាប់មោហៈតន់ចាប់ឯនៅថែមតិចទៀតទេចាប់លក្ខណៈតិចតកតែញោមមិញឡាមានអីលោកចេះកណាសូមទូសួរសំណួរនៅក្នុងមោហៈចេតសិកគឺកើតគ្រប់អកុសលចិត្តទាំង12អញ្ចឹងហ្នឹងវាងាយស្រួលយល់ដែរប៉ុន្តែបើសិនជាលក្ខណៈនៅក្នុងមហាកុសលវាមានញាណវុប្បយុត្តដែរមានញាណវុប្បយុត្តដូចតែការទៅធ្វើបុណ្យអីមួយប៉ុន្តែយើងធ្វើដោយមិនជ្រះឬមួយក៏មិនយល់ពីឧទាហរណ៍ថាយើងប្រគេនអីប្រសងដែរលោកមិនឆាន់ពេលល្ងាចលោកយើងទៅប្រគេនហ្នឹងក្នុងលក្ខណៈវុប្បយុត្តមួយគណៈកថានៅក្នុងហ្នឹងក៏មានចូលមោហៈឬមួយក៏យ៉ាងណាដែរព្រោះអីការធ្វើបុណ្យគឺតែងតែសម្គាល់ថាយើងអ្នកទៅធ្វើអញ្ចឹងតើក្នុងលក្ខណៈក្នុងមហាកុសលហ្នឹងវាកើតជាមួយនឹងមោហៈអត់ចឹងលោកចាស់មួយវិញទៀតណាចាប់អារម្មណ៍រឿងការចាំជាតិចឹងលោកចាស់ឧទាហរណ៍ថាមានអ្នកចាំជាតិចឹងគឺថាពីជាតិមុនអីចឹងគាត់ធ្លាប់ជាកូនគាត់ធ្លាប់ជាម្ដាយហើយនៅពេលដែលគាត់ស្លាប់ទៅគាត់កើតទៅជាអីមួយចឹងទៅគាត់ចាំជាតិចឹងកន្លែងហ្នឹងគឺជាការសម្គាល់មួយដែលគាត់ថាខ្លួនឯងធ្លាប់ជាអីនឹងគ្នាជាញាតិជាម្ដាយជាកូនអីចឹងលោកចាស់យ៉ាងសួរចាំជាតិនឹងជាមោហៈឬក៏ជាអីអញ្ចឹងហ៎កណាពួកឯងកន្លែងនេះគេថាការសម្គាល់ថាកន្លែងនេះថាយើងស្លាប់ហើយយើងកើតទៀតឬមួយក៏អត់អីអញ្ចឹងលោកចាស់ព្រោះនៅក្នុងមោហៈហ្នឹងគឺតែងសម្គាល់ឃើញអញ្ចឹងតែបើអ្នកចាំជាតិហ្នឹងគឺមានការៈរបៀបអញ្ចឹងលោកចាស់ស្លាប់ហើយទៅកើតទៀតហើយចាំជាតិអញ្ចឹង
ដូចថាខ្លួនឯងទៅកើតទៀតអីចឹងហ្នឹងចា៎ឡើយឆ្លើយសំណួរទី1សិនថាយើងធ្វើបន់នឹងដែលញាណវប្បយុត្តញាបញាណវប្បយុត្តនឹងប្រែថាប្រះចាកបញ្ញាប៉ុន្តែមិនមែនមានន័យថាមានមោហៈនៅក្នុងនឹងទេដោយកាលឯងយើងរៀនពីទិដ្ឋិកតវប្បយុត្តចឹងប្រះចាកមច្ឆាទិដ្ឋិមិនមែនមានន័យថាមានសម្មាទិដ្ឋិក្នុងនឹងទេប្រះចាកបញ្ញាមិនមែនមានមោហៈនៅក្នុងនឹងទេមោហៈចេតសិកនឹងវាកើតបានតែក្នុងអកុសលចិត្តវាអត់កើតជាមួយនឹងមហាកុសលចិត្តទេហ្នឹងគាត់តែជាបច្ច័យបានជាបច្ច័យតែមិនបានជាសម្បយុត្តជាមួយគ្នាប្រកបជាមួយគ្នាអត់បានទេអញ្ចឹងដូចគណៈដែលយើងធ្វើបុណ្យហ្នឹងហ្នឹងហើយដែលយើងធ្វើខ្វះបញ្ញាយើងហៅថាបុណ្យមិនប្រកបដោយបញ្ញាមិនមែនថាបុណ្យនឹងមានមោហៈនៅក្នុងនឹងទេក្រាន់តែมันមានការយល់ដឹងអញ្ចឹងទៅក៏បញ្ញានឹងមិនកើតឡើងហើយចិត្តញាណវប្បយុត្តនេះមិនមែនតែចិត្តពុទ្ធជនសម្បីព្រះអរហន្តក៏មានមហាកិរិយាចិត្ត8ដងដែរលោកបរិបូរដែលបញ្ញាក៏មានមហាកិរិយាញាណវប្បយុត្តដែរថាហេតុអីបានលោកបរិបូរបញ្ញាញាណវប្បយុត្តតែក្នុងគណៈខ្លះក៏លោកមិនបានពិចារណាធម៌ទៅក៏ញាណវប្បយុត្តកើតឡើងតែហើយប្រកដីបើយើងក្នុងមហាកុសលក៏អញ្ចឹងមិនមែនមានន័យថាញាតិញោមមានការយល់ដឹងរៀនធម៌ច្រើនហើយធ្វើបុណ្យសតែញាណសម្បយុត្តរហូតក៏មិនមែនដែរហើយមហាកុសលដែលកើតនឹងក៏មិនប្រកាសថាញាណសម្បយុត្តរហូតដែរពេលខ្លះក៏វិបយុត្តដែរមិនឆ្លៀសក្នុងកិច្ចការងារហ្នឹងក៏មានពេលខ្លះដែលយើងកើតពេលខ្លះកុសលកើតហើយប៉ុន្តែយើងមិនបានពិចារណាសភាវធម៌មិនបានគិតជាងកាលធ្វើដោយញាណវប្បយុត្តធ្វើឲ្យប្រាថ្នាបែបនេះបែបនោះហ្នឹងហើយជាឱកាសនាំឲ្យបញ្ញាហ្នឹងមិនកើតឡើងដែរហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងឯងណាតែអត់មានមោហៈនៅក្នុងហ្នឹងទេប៉ុន្តែមោហៈហ្នឹងជាបច្ច័យដែលនាំឲ្យយើងល្ងង់នឹងដែរហ្នឹងណាធ្វើទាំងខ្វះការយល់ដឹងតែនៅតែជាបុណ្យនឹងឯងមិនមោហៈទេតែគណៈបុណ្យហ្នឹងយើងឃើញនៅក្នុងអហេតុកបដិសន្ធិហ្នឹងដោយសារបុគ្គលដែលធ្វើបុណ្យមិនប្រកបដោយបញ្ញានឹងឯងតែអញ្ចឹងវាមកជាទុហេតុកបុគ្គលផងវាមកជាអហេតុកបុគ្គលផងដោយសារល្ងងនឹងឯងតែអញ្ចឹងមកកើតជាមនុស្សមកបុណ្យហ្នឹងកើតមនុស្សដោយអំណាចបុណ្យហ្នឹងមិនមែនបាបទេប៉ុន្តែបុណ្យហ្នឹងវាមានកម្លាំងតិចដោយសារការធ្វើបុណ្យរបស់បុគ្គលហ្នឹងវាខ្វះពូជបញ្ញាមកចេះតែធ្វើគេបបួលគេនាំចេះធ្វើអីចឹងតិចតួចអីមួយគេទៅបានយល់ថាបុណ្យនឹងវាជាសភាវៈល្អគួរចម្រើនគួរបំពេញអីអត់ទេអីអញ្ចឹងទៅវាបុណ្យនឹងវាតិចតួចមកអញ្ចឹងកម្លាំងឧបត្ថម្ភមកជាទេហេតកៈបុគ្គលនឹងអត់មានហ្នឹងទុហេតកៈនឹងក៏មិនបានទៀតវាមកហេតកៈអញ្ចឹងទៅហ្នឹងហើយនឹងឆ្លើយជូនញោមខ្លីប៉ុណ្ណឹង